ការចង់បានរបស់ប្រជាពលរដ្ឋកម្ពុជាបាទចំពោះវរៈជនដើម្បីជាតិបាទតែមនុស្សទូទៅឲ្យឈ្មោះថាអ្នករំដោះជាតិបាទអញ្ចឹងទុតិយបុគ្គលណាដែលស័ក្តិសមក្នុងការផ្លាស់ប្ដូរនៅរបបសង្គមមួយដែលពលរដ្ឋទូទៅចង់បានហ្នឹងតើតែបុគ្គលនោះណាសុខចិត្តជាប់គុកឬក៏បាត់ថយស្លាប់ទើបជាជំរឹះរបស់ប្រជាពលរដ្ឋដែលចង់បានតើមិនមែនឬក៏អត់អញ្ចឹងដើម្បីចូលរួមទាំងអស់គ្នាខ្ញុំបាទអិនសវណ្ណតាសូមធ្វើការបញ្ចូលបន្តិចបាទដូចមិនដែលហៅថាអិសរជនពិតប្រាកដដូចមិនដែលហៅថាអិសរជនខ្លាំងខ្លាយណាដូចមិនដែលហៅថាអិសរជនដើម្បីជាតិដូចមិនដែលហៅអិសរជនដើម្បីអំណាចណាអញ្ចឹងនិយមន័យនិងសតិសសោគឺខុសគ្នាឆ្ងាយណាណាសតិសសោបាទគឺសោដូចនៃផ្សេងគ្នាឯនិយមន័យគឺនៃដូចតែសោសម្លេងខុសគ្នាអញ្ចឹងពាក្យថាអិសរជនដើម្បីជាតិនិងអិសរជនដើម្បីលុយគឺវាខុសគ្នាឆ្ងាយណាបាទអញ្ចឹងប្រសិនបើបងប្អូនណាចង់ដឹងថាតើអិសរជនដើម្បីជាតិនិងអិសរជនដើម្បីអំណាចដើម្បីលុយអញ្ចឹងយើងរស់នេះចូលរួមប្រោះគ្នាបាទចូលរួមឆ្លៅឆ្លងចូលរួមផ្ដល់ជាយោបល់ចូលរួមផ្ដល់ចែកចម្លែកនៅចំណេះដឹងសកលចូលរួមចែករំលែកនៅកតេយុទ្ធកតេបណ្ឌិតទាំងអស់គ្នាបាទណាអញ្ចឹងចំពោះអិនសបានថាខ្ញុំគឺជាពលរដ្ឋសាធារណៈម្នាក់គឺជាជនសាមញ្ញមួយរូបគឺជាជនដែលតាមចិញ្ចើមខ្នល់លក់បាយតាមចិញ្ចើមខ្នល់បាទបើនិយាយពីចំណេះដឹងវិញខ្ញុំអត់បានពាក់កដាលនៃបណ្ឌិតទេក៏ប៉ុន្តែបើសិនជាគួរដល់កតេនៃជាតិបណ្ឌិតមួយចំនួនក៏អត់បានស្មើនឹងខ្ញុំដែរបាទអញ្ចឹងខ្ញុំសូមបើកពងកញ្ចក់តិចខ្ញុំចង់និយាយដល់បណ្ឌិតមួយទេបណ្ឌិតមួយរូបណាដែលធ្លាប់ល្បីល្បាញដែលធ្លាប់ជាទីគោរពរបស់មហាជនក៏ប៉ុន្តែក្រោយមកនៅគាត់បើកគណៈបកយោបាយធ្វើឲ្យគេឈ្មោះគាត់ធ្លាក់ដល់បាត់ជ្រុកអាចលានគ្រប់ផងបាទណាគឺបណ្ឌិតគេឈ្មោះថា PhD ជាចម្រើនគាត់បាននិយាយការពារគ្នាគាត់គាត់បាននិយាយការពារនៅបងធំរបស់គាត់ណាគាត់និយាយថាលោកសង្ឃមួយរូបណាខ្ញុំនិយាយថាលោកសង្ឃមួយរូបចាស់ព្រោះគាត់អាចបានគ្រប់នៅព័ត៌មានតាមបែបពុទ្ធសាសនាទេតែដោយគាត់បានលះនៅអាបត្តិណាសង្ឃមួយរូបនោះបានធ្វើគេថាឡាយវីដេអូសុំទោសណាសុំទោសហើយគឺបាននិយាយថាដោយសារតែការរំភើបពេកទើបលុតជង្គង់ដោយមិនដឹងថាខ្លួនឯងជាសង្ឃណានេះជាលេសមួយដែលធ្វើឲ្យគេកាន់តែក្រៅសហាយកាន់តែជេរទៅថែមទៀតណាវាលេសអត់សមហេតុសមផលណាអញ្ចឹងជាចម្រើននោះបាននិយាយថាម៉េចទេការលិទ្ធិគង់របស់ព្រះសង្ឃហ្នឹងវាមិនមែនជាកំហុសរបស់បុគ្គលសង្ឃនោះទេហើយក៏មិនមែនជាកំហុសរបស់សម្តេចពញាចក្រីហេងសំរិនដែរតែគាត់លើកឡើងថាដោយសារព្រះសង្ឃនោះលិទ្ធិគង់ចំពោះមុខរបស់សម្តេចហេងសំរិនដោយបណ្ឌិតយល់ថាអាចសម្តេចហេងសំរិនហ្នឹងធ្លាប់ជាគ្រូបាត់ជាយណាគ្រូឧបជាយរបស់ព្រះសង្ឃនោះចេញមកចារឹកអន់មែនតើហ្មងណាអន់រហូតដល់ថ្នាក់គេលុបគេធីបចោលគេជន់ម្លេចចោលវាអត់ខុសមែនណាក្នុងខណៈខ្លួនជាបណ្ឌិតក៏ប៉ុន្តែឃើញខុសមិនហ៊ាននិយាយថាខុសអញ្ចឹងប្រសិនបើបណ្ឌិតទាំងឡាយណាដែលមើលឃើញខុសហើយមិនហ៊ាននិយាយថាខុសគឺជាបណ្ឌិតសរសេរបនបន្តគឺបនបនឆាប់ងប់បនឆាប់ជាបនឆាប់ជោគជ័យបនឆាប់បរាជ័យហ្នឹងគេថាពាក្យបនហ្នឹងឯងណាហ្នឹងហើយហើយដោដាក់ស្អែកនឹងតបាទគឺបណ្ឌិតបាទគឺនិយាយតែដិតពីនឹងខ្យល់អីហ្នឹងបាទណាអញ្ចឹងប្រសិនបើបណ្ឌិតពិតប្រាកដ
គេឲ្យឈ្មោះថាPhD ណាបាទអញ្ចឹងប្រសិនបើគាត់ជាបណ្ឌិតពិតប្រាកដគាត់ឃើញខុសគាត់ត្រូវហ៊ាននិយាយការពិតថាខុសដើម្បីកែលម្អឲ្យមកត្រូវវិញកុំឲ្យជាគំរូនឹងទឹកតាំងអាក្រក់សម្រាប់អ្នកដទៃណាគាត់មិនគួរណាគាត់ជាបណ្ឌិតបាទបណ្ឌិតណាដោយសារតែគាត់ការពារនៅផលប្រយោជន៍របស់គាត់គាត់ការពារនៅក្រុមបនខ្លួននិងមេរបស់គាត់គាត់ហ៊ានឃើញខុសគាត់និយាយថាត្រូវណាអញ្ចឹងគាត់និយាយថាម៉េចឯងគាត់ថាការលិទ្ធជង្គង់នេះមិនមែនជាកំហុសរបស់សង្ឃអង្គនោះទេហើយក៏មិនមែនជាកំហុសរបស់សម្តេចហេជំទិនដែរណាណាដោយសារគាត់គិតថាសម្តេចហេជំទិនហ្នឹងអាចជាគ្រូឧបជាយរបស់ព្រះសង្ឃហ្នឹងអញ្ចឹងខ្ញុំសូមបញ្ជាក់ប្រាប់លោកតាមត្រង់ថាសង្ឃមិនថាសម័យណាសម័យណាទេជាពិសេសសម័យបុព្វកាលក៏ដោយសម័យពុទ្ធកាលក៏ដោយណាបាទគឺកុំថាឡើយនាមមន្ត្រីសំបីតែជាព្រះមហាក្សត្រគ្រប់គ្រងមហានគរក៏ត្រូវតែគោរពប្រតិបត្តិណាចំពោះព្រះសង្ឃដែរហើយព្រះសង្ឃហ្នឹងចំហៅព្រះសង្ឃទៅចោះតាមពិតមិនដល់លក្ខណៈព្រះទេគឺដូចសង្ឃបាទណាប្រសិនបើខ្លាចទៅជាណាគេថាសម្ដេចព្រះសង្ឃរាជចឹងហៅព្រះត្រូវហើយណាក៏ប៉ុន្តែសង្ឃមួយចំនួនបួសដើម្បីទៅសំលុយបួសដើម្បីទៅលៀបសការៈបួសដើម្បីទៅកម្លេះតណ្ហាហ្នឹងយើងមិនគួរហៅថាលោកសង្ឃក៏បានដែរយើងមិនគួរថាហៅព្រះសង្ឃទេហៅថាលោកសង្ឃបានដែរណាអញ្ចឹងខ្ញុំសូមនិយាយតទៅទៀតបាទណាខ្ញុំសូមនិយាយតទៅទៀតណាត្រឹមតែបាទទោះបីជាសម្ដេចហេងចម្រិនហ្នឹងធំប្រពន្ធណាក៏ដោយកុំថាឡើយធំទៅប្រធានសភាធំស្មើនឹងលឹះតែជាគ្រូរបស់អង្គព្រះមហាក្សត្រទៀតណាក៏ព្រះសង្ឃហ្នឹងមិនអាចมันអាចទៅលិទ្ធជង្គង់បានទេទោះបីតាមឋានៈឋានៈនក្រមប៉ុណ្ណាក៏ដោយធំប៉ុណ្ណាក៏ដោយណាជាជាថាជាអធិរាជក៏ដោយក៏នៅតែតូចជាងសាសនាដែរដោយសារអីដោយសារខ្មែរយើងមានបាវចនាជាតិមុនគេជាតិគឺធំជាងគេទាំងអស់បន្ទាប់មកសាសនាជាតិសាសនាព្រះមហាក្សត្រអញ្ចឹងសូមបីតព្រះមហាក្សត្រក៏នៅតូចជាងសាសនាដែរហើយចុះត្រឹមតែមន្ត្រីរាជការព្រោះតែត្រឹមជាមន្ត្រីរាជការសាមញ្ញមិនក៏ទៅប្រៀបធៀបធំជាងព្រះមហាក្សត្រទៀតឲ្យប្រសងទ្រឹស្ដីគង់វាអត់សមវាអត់សមហ្នឹងហើយអញ្ចឹងបើយើងគិតតាមបាវចនាគឺមានជាតិធំជាងគេទាំងអស់សាសនាបន្ទាប់ពីជាតិមកគឺសាសនាបន្ទាប់ពីសាសនាមកបាត់អង្គព្រះមហាក្សត្រអញ្ចឹងបាវចនាខ្មែរមាន3ហ្នឹងអត់មានមន្ត្រីពាក់ព័ន្ធទេអញ្ចឹងកុំថាឡើយដល់ត្រឹមមន្ត្រីសំបីតែព្រះមហាក្សត្រក៏ត្រង់ត្រូវលើកព្រះហស្តប្រណម្យទៅលើអង្គទៅលើព្រះសង្ឃដែរកុំថាឡើយចំណាច់សង្ឃទៅបីសង្ឃធម្មតាក៏ដោយក៏ត្រូវតែគោរពដែរពីព្រោះហេតុអីពីព្រោះសាសនាគឺតំណាងឲ្យព្រះសង្ឃឬក៏លោកសង្ឃត្រង់សង្ឃបុគ្គលសង្ឃខ្លះធ្វើខុសអាបត្តិបុគ្គលសង្ឃខ្លះត្រាស់ចាក់វិន័យធម៌វិន័យជារឿងបុគ្គលក៏ប៉ុន្តែសាសនាគឺតំណាងឲ្យព្រះសង្ឃដែរណាអញ្ចឹងខ្ញុំសូមបញ្ជាក់ប្រាប់លោកជាចំណានខ្ញុំរៀនតិចជាងលោកទេក៏ប៉ុន្តែខ្ញុំសិក្សាចៅជឿនឹងត្រង់ត្រាប់នៅគេថាអ្វីដែលជាសម្បត្តិវប្បធម៌របស់ខ្មែរខ្ញុំត្រង់ត្រាប់ច្បាស់នោះណាណាពីព្រោះខ្ញុំស្គាល់អរិយធម៌របស់ខ្មែរច្បាស់ណាអញ្ចឹងខ្ញុំមានអីត្រូវប្រឆាំងលោកឯងក៏មិនតែគាត់សំបកខ្លាយប្រាប់លោកទៅវិញណាប្រសិនបើលោកណាដើម្បីលៀបសការៈលោកខ្លាចអំណាចគេសូមលោកមេត្តាកុំនាំអ្នកដទៃឲ្យខុសតាមលោកសូមលោកមេត្តាកុំនាំអ្នកដទៃឲ្យខុសតាមលោកលោកមិនអាចនិយាយបានទេទោះបីជាសម្ដេចហេងសំរិនមានអតីតកាលជាគ្រូឧបជាក៏ដោយឧទ្ធរអញ្ចឹងចុះ
តែបច្ចុប្បន្ននេះលោកសម្តេចហ៊ុនសែនគឺជាបាសក់គឺជាបាសក់អត់មានសិទ្ធិណាទៅតែយករឿងអតីតកាលអញជាគ្រូហ្វែងហើយត្រូវគោរពអញអត់ទេខ្ញុំកណាខ្ញុំកណាធ្លាប់ជាគ្រូរបស់ដឹកគុណដឹកគុណត្រូវគោរពអត់ទេអត់មានអ្នកខានណាអតីតកាលគឺអតីតកាលបច្ចុប្បន្នកាលគឺបច្ចុប្បន្នកាលពីព្រោះមនុស្សទូទៅឲ្យតែគោរពនៅប្រតិបត្តិពុទ្ធសាសនាហីនយានគឺគេមិនមែនគឺគេមិនមែនលើកដៃគោរពប្រតិបត្តិមនុស្សទេគឺគេលើកដៃគោរពប្រតិបត្តិទៅលើស្បង់ជីវើបាទគឺគេលើកដៃគោរពប្រតិបត្តិហ្នឹងទៅលើស្បង់ជីវើពីព្រោះស្បង់ជីវើហ្នឹងគឺតំណាងឲ្យព្រះត្រៃបិដកតំណាងឲ្យពុទ្ធសាសនាណាអញ្ចឹងពុទ្ធសាសនាចែកចេញជា2គឺព្រះពុទ្ធសាសនាមហាយាននិងពុទ្ធសាសនាហីនយានឯហីនយាននេះចែកចេញជា2ទៀតណាណាគឺអនិកាយធម្មយុត្តនិងនិកាយមហានិកាយបាទគឺមហានិកាយនិងនិងធម្មយុត្តទៀតអញ្ចឹងនៅប្រទេសកម្ពុជាយើងវត្តណាដែលមាននិកាយធម្មយុត្តគឺវត្តនឹងស្ទើរដាច់បាយហើយគឺលោកស្ទើរដាច់ចង្ហាន់ហើយណាដោយសារប្រជាពលរដ្ឋកម្ពុជាយើងគឺជឿងងល់ទៅលើមហានិកាយមិនសូវឲ្យតម្លៃមិនសូវជឿជាក់ទៅលើហិនគេថាធម្មយុត្តទេអញ្ចឹងបងប្អូនពិចារណាមើលក្នុងប្រទេសកម្ពុជាយើងវត្តស្ទើរតែ90% គឺនិកាយមហានិកាយណាឯធម្មយុត្តតិចតួចណាអញ្ចឹងហើយធ្វើឲ្យវត្តមួយចំនួនដែលគោរពនៅប្រតិបត្តិនៅនិកាយធម្មយុត្តហ្នឹងគឺស្ទើរតែដាច់ចង្ហាន់ហើយលោកទៅដាច់ចង្ហាន់ហើយដោយសារប្រជាពលរដ្ឋអត់សូវទៅធ្វើបុណ្យទានជាមួយទេបាទនេះខ្ញុំនិយាយការពិតអញ្ចឹងក្នុងប្រទេសកម្ពុជាចែកច្បាស់ណាចែកច្បាស់ណាគឺព្រះពុទ្ធសាសនាខ្មែរយើងគោរពនៅហិនយានឯវៀតណាមយួនសំដៅឯយួនចិនណាលក្ខហ្នឹងគឺគោរពនៅសាសនាមហាយានគឺយានតែធំហិនយានយានតែតូចណាអញ្ចឹងខ្ញុំក៏សូមប្រឆាំងដែរបុគ្គលមួយចំនួននិយាយថាឲ្យតែពួកប្រទេសកាន់ពុទ្ធសាសនាគឺប្រទេសក្រលហាមិនអាចមានកើតទេនេះឯងយល់ច្រឡំធំហើយនេះឯងយល់ច្រឡំធំហើយប្រទេសដែលកាន់ពុទ្ធសាសនាហ្នឹងបាទបើសិនជានេះចម្រើនចម្រើនខ្លាំងជាងគេក៏ប៉ុន្តែបើសិនបើអន់ថយគឺអន់ថយជាងគេមែនទទួលស្គាល់ក៏ប៉ុន្តែបើខ្លាំងខ្លាំងមែនយើងមើលទៅកូរ៉េក៏ពុទ្ធក៏ពុទ្ធសាសនាចិនក៏ពុទ្ធសាសនាឯជប៉ុនក៏ពុទ្ធសាសនាចុះហេតុអីប្រទេសទាំង3ហ្នឹងខ្លាំងមែនមានមែនណាណាអញ្ចឹងវាអត់មានគិតថាប្រទេសនឹងកាន់គ្រឹះសាសនាមិនមានទេតែចុះប្រទេសបែកអាហ្វ្រិកនោះណាហ្សិមបាវេនេះហ្សិមបាវេមានហ្សិមបាវេមាននីហ្សេរីយ៉ាមាននីជើណាមានកុងហ្គោហ្នឹងសិតតែបែកកាន់ខាសាសនាគ្រឹះសួរថាមានទេលហាមរដ្ឋបាលជ្រះគ្មានមកនោះណារដ្ឋបាលជ្រះគ្មានមកនោះអញ្ចឹងអាប្រទេសដែលកាន់គ្រឹះសាសនានៅក្នុងនៅក្នុងទ្វីបអាហ្វ្រិកហ្នឹងយើងមើលឃើញនេះធូរជាងគេមានតែអាមេរិកខាងត្បូងយើងមើលឃើញតែប្រទេសនីហ្សេរីយ៉ាគាត់បើដោយសារនីហ្សេរីយ៉ាមានសតិប្រេងកាតច្រើនមានកំណប់ប្រេងកាតច្រើននៅក្រោមដីអញ្ចឹងប្រទេសនៅក្នុងទ្វីបអាហ្វ្រិកដែលកាន់គ្រឹះសាសនាហ្នឹងយើងមើលឃើញមានតែ2ទេដែលលេចធូរជាងគេគឺនីហ្សេរីយ៉ានិងអាមេរិកខាងត្បូងតែដូចប្រទេសប្រទេសអេស៊ីបយើងមិននិយាយពីអេស៊ីបកាន់សាសនាអ៊ីស្លាមទេណាអញ្ចឹងយើងមើលក្នុងចម្រុះក្នុងចម្រុះទ្វីបអាហ្វ្រិកទាំងមូលហ្នឹងវាចែកចេញជា2ទៀតណាគឺគ្រីស្ទសាសនានិងមូស្លីមសាសនាបាទណាបាទអញ្ចឹងខ្ញុំសូមវែងញ៉េះអញ្ចឹងខ្ញុំសូមប្រាំផ្ញើទៅលោកបណ្ឌិតជាចម្រើនសាថ្មីណាសូមលោកពិចារណាសាថ្មីកុំឲ្យគេជេរលោកតទៅទៀតសូមលោក
ឃើញខុសលោកនិយាយថាខុសកុំលោកឃើញខុសលោកនិយាយថាថាត្រូវអញ្ចឹងលោកកាន់ជើងលើកពងត្រពងអញ្ចឹងវាអត់សមរម្យទេលោកជាបណ្ឌិតប្រសិនបើលោកនៅតែនិយាយត្រពងលឹកពងអញ្ចឹងបានថាគេឈ្មោះលោកនឹងសាបសូន្យតាមទង្វើរបស់លោកធ្វើនឹងឯងខ្ញុំនិយាយតែប៉ុណ្ណឹងឯងបាទអញ្ចឹងសូមស្លេះណាខ្ញុំមិនចង់និយាយវាយប្រហារទៅពុទ្ធសាសនាដែលមានសង្ឃធ្វើខុសអញ្ចឹងខ្ញុំមិនចង់និយាយវាយប្រហារទេបាទកុំឲ្យគេចោទប្រកាន់ថាខ្ញុំនឹងចេះដឹងឯណាច្រើនណាក៏ប៉ុន្តែខ្ញុំនិយាយតែការពិតទេបាទអញ្ចឹងវិលចូលរឿងយើងវិញចូលសាច់រឿងយើងវិញអញ្ចឹងខ្ញុំសូមផ្ដាំផ្ញើទៅពួកអាក្រមអាត្រឹមត្រូវនិងសូមផ្ដាំផ្ញើទៅពួកអាក្រមលិតពងជាពិសេសគឺពួកអាក្រមដែលយកឪពុកម្ដាយធ្វើជាដើមទុនឲ្យគេជាម្ដាយដើម្បីលើកសក្ការៈខ្លួនឯងណាពួកវាតែតែនិយាយថាសំរាំងស៊ីជាជនកំសាកំសាជនទួបាទកំសាសួនទួហ្មងបាទនិយាយបាត់ដៃក្នុងដៃបាត់ដៃក្នុងដៃមើលខ្ញុំសុំសួរលោកឯងតាមត្រង់សុំសុំជួពួកឆ្កែទាំងឯងពួកឆ្កែទាំងឡាយនឹងទាំងស្រុងលើពិភពលោកនេះអ៊ីស្រាអែលជននយោបាយល្បីល្បីលើពិភពលោកនេះតើមានអ្នកនយោបាយណាដែលមិនក្លែកក្លោចទេតើមានអ្នកនយោបាយល្អល្អណាខ្លាំងខ្លាំងណាដែលមិនចេះបត់បែនទេណាអ្នកនយោបាយខ្លាំងអ៊ីស្រាអែលដែលខ្លាំងក្នុងលោកត្រូវតែមានល្បិចដូចសត្វកញ្ជ្រោងត្រូវតែមានកម្លាំងដូចសត្វតោត្រូវតែមានចិត្តធម៌មេត្តាណាដូចសត្វសឹងបានអាចធ្វើជាមេរៀននាំដែលជោគជ័យបំផុតក្នុងឆាកជីវិតណាយើងមើលទៅវិណាគេណាយើងមើលឥស្រាជនល្បីល្បីលើភពលោកមើលយើងបាញ់និយាយដល់ប្រធានបដីទេខ្ញុំនិយាយធ្វើឥស្រាជនល្បីល្បីបានហើយយើងមើលអ៊ីសាក់ញូតនយើងមើលអាឡិចសាន់ដឺដេក្រេតយើងមើលហ្សង់ស៊ីខាន់ណាយើងមើលតែបុគ្គល3ហ្នឹងមែនទេយើងបាញ់និយាយនយោបាយសម័យទំនើបទេយើងនិយាយសម័យបបកាលបានហើយណាយើងមើលឥស្រាក់ញូតនយើងមើលលោកហ្គាលីអូហ្គាលីឡេមើលណាណាសួរថាហ្គាលីអូហ្គាលីឡេនេះលោកគ្រាន់តែជាអ្នកវិទ្យាសាស្ត្រនៅសម័យទំនើបដល់3មរុខសំបីតែអ៊ីសាក់ញូតនដែលខ្លាចទៅជាអ្នកវិទ្យាសាស្ត្រដែលល្បីល្បាញបំផុតនៅសតវត្សទី19ហ្នឹងក៏លោកហ្នឹងយកមាគាដើររបស់អ៊ីសាក់របស់ហ្គាលីឡេទាំងអស់បាទយកមកប្រើអញ្ចឹងអ៊ីសាក់ញូតនមានល្បិចដូចកញ្ជ្រោងណាមានកម្លាំងរឹកពាដូចសត្វតោក៏ប៉ុន្តែលោកមានព្រមហេធធម៌មួយដូចសត្វសឹងអញ្ចឹងគឺសន្តោសបណៃទៅរាក្រោមក្រោមលោកបង្ហាត់គេស្ទើរតែបញ្ចេញនូវសមត្ថភាពទាំងស្រុងបាត់ចេះលាក់លៀមឯងបាទលោកហ្គាលីអូហ្គាលីឡេដោយសារតែចង់រក្សាការពិតដើម្បីឲ្យមនុស្សទាំងអស់ទាំងឡាយភ្លឺភ្នែកលោកមិនសុខចិត្តស្លាប់ដោយសូក្រាតទេសូក្រាតសុខចិត្តស្លាប់ដើម្បីរក្សាការពិតសុខចិត្តស្លាប់ដើម្បីរក្សាគេឈ្មោះសុខចិត្តស្លាប់ដើម្បីរក្សាវីរៈភាពរបស់ខ្លួនក៏ប៉ុន្តែហ្គាលីអូហ្គាលីឡេមិនសុខចិត្តស្លាប់ដើម្បីរក្សាការពិតមិនសុខចិត្តស្លាប់ដើម្បីស្វែងរកការពិតជូនមនុស្សទាំងឡាយដែលមិនជឿជាក់លើគាត់ណាដោយសារនៅសម័យនោះនៅសម័យនោះបានដោយសារនៅសម័យនោះគ្រប់អ្នកនយោបាយទាំងឡាយគឺស្ថិតនៅក្រោមអធិពលនៃវិហារកាតូលិកបាទវិហារកាតូលិកគឺមានអំណាចកំពូលខ្លាំងមែនទែនដែលអាចកាត់ទោសចម្រុះជាតិសាសន៍ឲ្យតែធ្វើខុសនៅវិន័យសាសនាដែលប្រឆាំងនៅដែលប្រឆាំងនៅតម្រារបស់សាសនាគឺត្រូវតែកាត់ទោសប្រហារជីវិតដូចជាជាក់ស្ដែងនៅសម័យនោះមនុស្សទូទៅគឺជឿទៅលើអារីស្តូតបាទម
មនុស្សគ្រប់សណ្ដានមិនថាស្ដេចមិនថានាមម៉ឺនមិនថាមន្ត្រីមិនថានាយករដ្ឋមន្ត្រីមិនថាទាំងអស់គឺត្រង់ត្រាប់ស្ដាប់គឺយកចិត្តទុកដាក់ឲ្យតម្លៃតែលើបុគ្គលម្នាក់គាត់គឺអារីស្តូតដោយសារពួកគេចាត់ទុកថាអារីស្តូតគឺជាបិតាអ្នកនយោអ្នកនយោអិនអ្នកវិទ្យាសាស្ត្រដែលល្បីល្បាញបំផុតក្នុងលោកនៅសម័យបុរាណណាអញ្ចឹងអារីស្តូតបាននិយាយថាចំណុចកណ្ដាលនៃចក្រវាលមិនមែនព្រះអាទិត្យទេគឺភពផែនដីចក្រវាលបានចែងដូចថាចំណុចកណ្ដាលនៃចក្រវាលគឺភពផែនដីក៏ប៉ុន្តែចូលដល់សម័យការីឡេបានសាវជាប្រកបទៅដោយតក្កភាពការីឡេសាវជាប្រកបដោយចក្រហេកោការីឡេសាវជាប្រកបទៅដោយភាពជឿជាក់បានរកឃើញថាចំណុចស្នូលនៃចក្រវាលមិនមែនភពផែនដីទេចំណុចស្នូលនៃចក្រវាលគឺព្រះអាទិត្យគ្រាន់តែពាក្យប្រមាថហ្នឹងធ្វើឲ្យវិហារកាតូលិកហ្នឹងបាននាំខ្លួនការីឡេយកទៅកាត់ទោសប្រហារជីវិតដោយសារអីដោយសារតែការីឡេហ្នឹងប្រឆាំងនៅគំនិតអភិរក្សនិយមដែលគេទាំងឡាយជឿជាក់ទៅលើទ្រឹស្ដីរបស់អារីស្តូតថាចំណុចស្នូលនៃចក្រវាលគឺភពផែនដីក៏ប៉ុន្តែណាដោយសារតែគុណបុណ្យរបស់ការីឡេទើបធ្វើឲ្យមន្ត្រីទាំងឡាយគេថាសម័យនោះគឺមានតឡាការអមតឡាការហ្នឹងបាទមន្ត្រីអមតឡាការបានផ្ដល់គំនិតនិងផ្ដល់យោបល់ជាពិសេសគឺទុកឱកាសឲ្យការីឡេកែខ្លួនប្រសិនបើការីឡេហ៊ានសារភាពថាការនិយាយរបស់ខ្លួនខុសឆ្គងដោយនិយាយខ្លួនបានគិតណាឲ្យកែប្រែសារថ្មីឲ្យសំទុះសារជាថ្មីជាសាធារណៈថាចំណុចស្នូលនៃចក្រវាលនេះមិនមែនព្រះអាទិត្យទេណាគឺគេទុកជីវិតឲ្យការីឡេដើម្បីអីដើម្បីគាត់ទៅឲ្យការីឡេជាប់គុកក្នុងផ្ទះមួយជីវិតណាការីឡេក៏បានទុកទ្រឹស្ដីមួយជូនពួកគេការពិតវាងាយយល់ទេណាអាអ្វីដែលពិបាកយល់គឺការស្វែងរកការពិតមកបញ្យល់ពួកហ្នឹងអញ្ចឹងហើយបានការីឡេសុកចិត្តមិនស្លាប់ទេដាច់ខាតគឺមិនស្លាប់ទេការីឡេសុកចិត្តក្បត់ឧត្តមគតិសុកចិត្តក្បត់ភាពជឿជាក់របស់ខ្លួនឯងដោយការីឡេបាននិយាយថាការនិយាយរបស់ខ្លួនគឺនិយាយមិនបានគិតតាមពិតចំណុចស្នូលនៃចក្រវាលគឺភពផែនដីទោះបីខ្លួនច្បាស់ថាចំណុចស្នូលរបស់ចក្រវាលគឺព្រះអាទិត្យណាទើបធ្វើឲ្យគេហ្នឹងណាទើបធ្វើឲ្យគេហ្នឹងយកការីឡេទៅដាក់គុកនៅផ្ទះដោយមិនឲ្យលក់ណាដោយមិនឲ្យលក់នៅគេថាស្នាដៃដែលខំសាវជាហ្នឹងមិនឲ្យលក់ទៅក្រៅប្រទេសទាំងអស់មិនឲ្យបោះពុំទាំងអស់ណានេះគឺជាការពិតទ្រឹស្ដីដ៏ល្អបំផុតរបស់ការីឡេគឺការពិតវាងាយយល់ទេអាអ្វីដែលពិបាកយល់គឺការស្វែងរកការពិតមកបញ្យល់ពួកគេបាទណាបាទពេលដែលយើងនិយាយការពិតគេមិនចូលចិត្តស្ដាប់ទេពេលដែលយើងនិយាយប្រវត្តិសាស្ត្រគេមិនយកគូមកគិតគេមិនយកភ្នែកមកមើលគេមិនយកត្រចៀកមកស្ដាប់ទេពីព្រោះសម័យនេះគេចូលចិត្តតែអ្នកនិយាយបញ្ឆោតអ្នកនិយាយលៀបពណ៌អ្នកនិយាយដើម្បីលុយអ្នកនិយាយដើម្បីលៀបសក្ការៈនិងអ្នកនិយាយដើម្បីអំណាចជាពិសេសគឺគេចូលចិត្តស្ដាប់អ្នកនិយាយដើម្បីត្រពងបាទតែអ្នកនិយាយការពិតដូចខ្ញុំគេអត់ចូលចិត្តទេគេដល់តម្លៃទេណាសំបីតែខ្ញុំខ្សៅរើយកប្រវត្តិសាស្ត្រពិតមកនិយាយប្រាប់បងប្អូនក៏បងប្អូននៅតែមិនឲ្យតម្លៃខ្ញុំអញ្ចឹងសួរថាតើខ្ញុំធ្វើដើម្បីអីតើខ្ញុំនិយាយតទៅដើម្បីអីណាអញ្ចឹងសំបងប្អូនទាំងអស់នេះប្រដៅយល់មើលតើការវិភាគរបស់ខ្ញុំដែលលើកយកតេកហេកោប្រវត្តិសាស្ត្រមកប្រើនេះតើវាសមហេតុសមផលអត់បាទសូមអញ្ជើញ
បាទអញ្ចឹងសូមបងប្អូនគ្នាប្រជាយបល់មើលតើការលើកតិលហេកោដែលពាក់ព័ន្ធនឹងវត្តសាសយកមកធ្វើជាតិលហេកោនិយាយបច្ចុប្បន្នភាពនេះតើវាសមហេតុសមផលអត់បាទសូមជួយប្រជាយបល់បាទសូមជួយមុនពេលយើងចូលមុនពេលយើងចូលវិធានបတ်របស់យើងដែលពាក់ព័ន្ធទៅនឹងដែលពាក់ព័ន្ធទៅនឹងក្រុមឆ្កែអង្គភាពឆ្អឹងនិងលឹកពង CVP និងក្រុមដង្កូវអាចដែលក៏ឈ្មោះថាពួកអាក្រុមត្រឹមត្រូវដែលគ្មានធ្វើអីក្រៅពីចាំបៃបហាសំរងស៊ីទេចាំហែកសំរងស៊ីទៀតណាចាំតែចាក់កំហុសសំរងស៊ីក៏ប៉ុន្តែពួកវាមិនដែលមើលឃើញចំណុចល្អរបស់សំរងស៊ីម្ដងណាឡើយអញ្ចឹងទីនេះខ្ញុំនឹងលើកយកចំណុចល្អរបស់សំរងស៊ីនិងចំណុចអាក្រក់របស់សំរងស៊ីមកប្រាប់បងប្អូននរនេះបានដឹងបាទមុននឹងចូលធានាបတ်របស់យើងសូមបងប្អូនទាំងអស់គ្នាចូលរួមប្រជាមកតើការលើកពីតក្កភាពនៃប្រវត្តិសាស្ត្រយកមកប្រាប់ហ្នឹងតើវាសមរម្យអត់តើវាត្រឹមត្រូវឬអត់បាទសូមអញ្ជើញអញ្ចឹងខ្ញុំសូមនិយាយថាតើជនជាតិខ្មែរជាជនជាតិណាដែលល្ងង់ឬគេចោតមែនអត់លីខ្វាន់យូអតីតមេដឹកនាំសង្ហបរិយបាននិយាយថាម៉េចទេប្រសិនបើកម្ពុជាយើងប្រសិនបើកម្ពុជាយើងមានមេដឹកនាំប្រកបដោយចក្ខុវិស័យពិតប្រាកដមានពលរដ្ឋដែលជឿឆ្លើយរឿងសង្គមមានពលរដ្ឋតាមដាននយោបាយមានពលរដ្ឋតាមដានណាពីអ្នកនយោបាយប្រទេសមួយនេះคล้ายទៅជានីអាស៊ីពិតប្រាកដកុំថាឡើយទៅត្រឹមម៉ាឡេស៊ីសំបីតែសិង្ហបុរីក៏តាមមិនទាន់ដែរដោយសារអីទីមួយដោយសារទីតាំងភូមិសាស្ត្រត្រឹមត្រូវល្អណាស់ក្នុងទឹកមានរ៉ែលើដីមានព្រៃលើភ្នំមានរ៉ែសពសារពើទាំងអស់មានឆ្នេរជាពិសេសមានសម្បត្តិវប្បធម៌ណាមានសម្បត្តិវប្បធម៌ដ៏ល្អឯកដែលធ្វើឲ្យពិភពលោកស្ងប់ស្ងែងក៏ប៉ុន្តែដោយសារប្រទេសកម្ពុជាអភ័ព្វមានមេដឹកនាំខ្វះចក្ខុវិស័យមានពលរដ្ឋល្ងង់ខ្លៅច្រើនជាពិសេសគឺមានពលរដ្ឋដែលមិនខ្វាយខ្វល់ពីវាសនាប្រទេសជាតិដោយសារតែប្រទេសនេះមានពលរដ្ឋមិនខ្វាយខ្វល់ពីវាសនាប្រទេសជាតិមិនឈឺឆ្អែតរឿងយុទ្ធมันជឿសារឬសង្គមมันចូលរួមតាមដាននយោបាយដោយសារតែប្រទេសមួយនេះមានពលរដ្ឋច្រើនបំផុតដែលมันតាមដាននឹងខ្វាយខ្វល់ពីនយោបាយទើបធ្វើឲ្យមាននាំជីសេប្លែកដៃធ្វើឲ្យប្រទេសនេះខ្លាចតែជាប្រទេសមួយដែលក្រីក្របំផុតក្នុងខណៈប្រទេសខ្លួនឯងមានសម្បត្តិធម្មជាតិហូហែមានសម្បត្តិវប្បធម៌អីស្កាស់ពេញប្រទេសនេះជាសម្ដីឯកសម្ដីទឹកសម្ដីប្រកបដោយចក្ខុវិស័យរបស់លីខ្វាន់យូលីខ្វាន់យូនិយាយសួរថាមានពលរដ្ឋខ្មែរណាចាប់អារម្មណ៍ស្ដាប់ទេអត់អត់អតបតកគឺអត់ណាប្រសិនបើយើងឃើញពួកគាត់ធ្វើខុសពួកគាត់មិនខ្វាយខ្វល់ពីរឿងសង្គមជាតិមិនខ្វាយខ្វល់ពីការតាមដាននយោបាយយើងទៅបញ្យលគាត់ប្រកាសជាស្ដោះទឹកមាត់អាក្បាលយើងឲ្យដើរចេញឬក៏គាត់មិនហ៊ានស្ដោះទឹកមាត់អាក្បាលយើងគាត់ស្ដោះទឹកមាត់ភើយតែគាត់ដើរចេញគាត់និយាយប្រមាថថាម៉េចទេគាត់និយាយថាប៉ុណ្្នឹងហើយចង់បានបណ្ណាទៀតសម័យណាដែលមានឡានទំនើបជីសម័យណាដែលមានម៉ូតូណាសម័យណាដែលមានម៉ូតូពេញផ្ទះមកផ្ទះពី3អញ្ចឹងគាត់និយាយមកនេះបែរថាគាត់និយាយដែលគ្មានទំនួលខុសត្រូវមួយទៀតពេលដែលគាត់និយាយពីរឿងបាតកម្មយើងបញ្យលប្រាប់គាត់ថាពូមានមីងទាំងអស់គ្នាពូមានម៉ូតូដាក់ផ្ទះរងថ្ងៃពី3គ្រឿងនោះដោយសារអីទេដោយសារកូនខ្ញុំប្រឹងប្រែងធ្វើការរោងចក្ររឿងអីជួយមកប្រល់មកទិញអញ្ចឹងពេលដែលកូនពូធ្វើការរោងចក្រនោះណាជួយកូនពូមានណាជួយក្រៅពីសំណាច់មានណាជួយក្រៅរដ្ឋាភិបាលបើសិនមិនរដ្ឋាភិបាលមិនអូខេមកធ្វើប្រយោគបើរោងចក្រកូនពូកូនមីងមិនមានរោងចក្រធ្វើ
នេះជាចំណុចដែលពលរដ្ឋល្ងងខ្លៅមួយចំនួនធំមិនខ្វាយខ្វល់នឹងតាមដាននយោបាយដោយសារតែពួកគាត់មិនតាមដាននយោបាយហ្នឹងហើយបានជាអ្នកនយោបាយចេះតែបោកពួកគាត់បានសម្រេចបោកពួកគាត់បានរហូតបោកក្បាលគាត់ហើយបោកកូនគាត់ហើយអាចទៅបោកចៅរបស់គាត់បានទៀតដោយសារតែពលរដ្ឋមិនខ្វាយខ្វល់ពីនយោបាយធ្វើឲ្យប្រទេសនេះកាន់តែក្រតែក្រតែរហូតដល់ខ្លាយទៅចំណាត់ថ្នាក់ក្របំផុតនិងពុករួយបំផុតនៅក្នុងតំបន់អាស៊ីបងប្អូនពិចារណាមើលក្នុងចំណោមប្រទេស11ណារាប់ទាំងទីម៉ូហាងកើត GDP ខ្មែរអន់ជាងគេក្រោមគេទាំងអស់ទី1 GDP ខ្មែរអន់ជាងគេបំផុតក្នុងខណៈប្រទេសខ្លួនឯងមានសម្បត្តិធម្មជាតិច្រើនជាងគេសម្បត្តិវប្បធម៌ច្រើនជាងគេទៀតបែរជា GDP ទាបជាងគេបំផុតក្នុងចំណោម11ប្រទេសពុករលួយបំផុតបន្ទាប់ពីភូមាបងប្អូនពិចារណាទៅមើលបងប្អូនពិចារណាទៅមើលសំបីតែកូនប្រទេសទៅបង្កើតទៅចេះរៀនដើរទីម៉ូហាងកើតក៏ស៊ីកម្ពុជាបានដែរហ្នឹងអញ្ចឹងកម្ពុជាសង្ឃឹមលើអីកម្ពុជាមានប្រាសាទស្អីឆ្កាស់ចំណូលម្នាក់20ដុល្លារទៅទស្សនាឥឡូវឡើងវាថាឡើង30ដុល្លារជាងក្នុងម្នាក់អញ្ចឹងមួយឆ្នាំអួតស្រើរាប់លានអ្នកមួយឆ្នាំអួតស្រើរាប់លានអ្នកមកទស្សនាអញ្ចឹងយករាប់លានហ្នឹងគុណនឹង20បានប្រមាណមិនគុណដល់30ជាងគុណដល់20បានតែមួយឆ្នាំខ្មែររកចំណូលពីអង្គរវត្តបានប្រមាណសួរលុយទៅណាដោយសារអីដោយសារគ្មានកណៈនយោបាយនិងការអភិបាលកិច្ចត្រឹមត្រូវពីពាក់ព័ន្ធនឹងលុយកាក់ដែលរកបានណាកន្លែងហ្នឹងសួរថាស្អីគេកណៈនយោបាយស្អីគេការអភិបាលកិច្ចបាទបើអភិបាលកិច្ចអត់មានផងណាផ្នែកអូឌីតអត់មានផងកន្លែងហ្នឹងហើយដែលអ្នកនយោបាយកំពុងតែបោកបងប្អូនហ្នឹងហើយកំពុងតែបោកបងប្អូនហ្នឹងហើយអញ្ចឹងដើម្បីកុំឲ្យអ្នកនយោបាយបោកបងប្អូនបានតើតើបងប្អូននឹងស្វែងយល់ពីនយោបាយនាំគ្នាជឿឆ្អាតរឿងនយោបាយនាំគ្នាចូលរួមតាមដានអ្នកនយោបាយដើម្បីកុំឲ្យពួកគេជិះសេះឡើងណៃណាក្នុងប្រទេសមួយដែលមានពលរដ្ឋកំសាកនិយមបាក់ស្មាតនិយមឈាតឱកាសនិយមនិងឈាតឱកាសនិយមអាត្មានិយមគឺជាសំណាងដ៏មហិមារបស់មេដឹកនាំណាដែលគ្មានគណៈនយោបាយណាមេដឹកនាំដែលគ្មានគណៈនយោបាយគឺជាមេដឹកនាំដែលក្រាញ់អំណាចដែលចង់បានអំណាចណាណាបពុនិយមគ្រួសារនិយមកន្លែងហ្នឹងហើយដោយសារអីយើងមិនអាចបន្ទោសទៅលើមេដឹកនាំទាំងនោះទេពេលយើងមិនបន្ទោសថាដោយសារមេដឹកនាំពុករលួយបពុនិយមបានប្រទេសខ្មែរក្រមិនមែនទេមិនមែនមកពីមេដឹកនាំទេគឺមកពីពលរដ្ឋខ្លួនឯងដែលល្ងងខ្លៅមិនតាមដាននយោបាយមិនតាមដាននយោបាយមិនតាមដានណាអស្ថិរភាពនយោបាយរបស់ខ្លួនឯងណាដោយសារតែពួកគាត់មិនបានតាមដាននឹងហើយបាទពួកគាត់និយាយថាកូនគាត់ធ្វើការដោយសាររដ្ឋាភិបាលពួកគាត់មានប្រាក់ខែច្រើនដោយសាររដ្ឋាភិបាលដោយសារគាត់មិនតាមដាននយោបាយនឹងហើយបានគាត់និយាយថាមានប៉ុណ្ណឹងហើយចង់មកបណ្ណាទៀតណាឬច្បាស់មានកន្លែងហ្នឹងអញ្ចឹងដោយសារតែគាត់មិនបានគិតនយោបាយមិនបានតាមដាននយោបាយបានជាគាត់ទៅបោះឆ្នោតគាត់មិនដែលខ្វល់វិវាសនាប្រទេសជាតិទេគាត់មិនដែលគិតថាសម្លឹកឆ្នោតមួយសម្លឹកនេះវាជាអាយុជីវិតនៃប្រទេសជាតិរបស់គាត់វាជាអាយុជីវិតនៃក្រុមគ្រួសាររបស់គាត់វាជាសេដ្ឋកិច្ចគ្រួសាររបស់គាត់កែប្រែឬអត់គាត់មិនបានគិតថាមួយសម្លឹកហ្នឹងមួយសម្លឹកបោះចេញទៅបន្លាយទឹកជុំវិញប្រទេសគាត់ហ្នឹងតំបន់គាត់ហ្នឹងណាវាអាចកែប្រែអត់មួយសម្លឹកមិនគាត់ទម្លាក់ទៅសួរថាអគិសនីតាមទីជនបទដាច់ស្រយាលដែលខ្វះខាតហ្នឹងតាមមានអត់ហ្នឹងហើយដោយសារតែគាត់គិតថាពីមុនគាត់ធ្លាប់ទឹកឈៀនពេញកាតពេលនេះគាត់មានអគុយហើយគាត់មានអគិសនីតែរៀងគាត់ខ្វែងអញ្ចឹងទៅគាត់មិនបាច់ខ្វល់មុខទៀតទេអញ្ចឹងគាត់បោះប្រុកទៅគាត់ចង់បានកន្លែងនឹងដែរបាទ
អឺតែអញ្ចឹងទៅ123គឺអីទល់នឹង120គឺអីតឯងមានអីឯកបៈមានមនាប្រឆាំងទៀតភ្លើងឡើងថ្លៃកុំស្រែកតំណែងឡើងថ្លៃកុំស្រែកណាណាអតិផលអាមាសកើតឡើងយើងកុំស្រែកដោយសារអី